ជំរាបសួរអ្នកបាទនាងខ្ញុំអេនិចម៉ាថ្ងៃនេះផងណាធ្វើការជួបគ្នាជាថ្មីជាមួយនឹងរឿងដដែលនឹងនាងខ្ញុំអ្នកសម្រាប់ដដែលបាទហើយបើសិនជាសម្ដីរបស់ខ្ញុំប្រែប្រួលអីក៏ប្រកាន់អីដែលសោះណាអ្នកនរគ្នាដោយសារតែខ្ញុំបដោះសារអញ្ចឹងហើយបានខានជាងហើយណាទាំងអស់គ្នាយូរដោយសារតែខ្ញុំចង់រកប្រឡងផងរៀនផងអញ្ចឹងហើយក៏ឈឺក៏ឆ្អីដែរអញ្ចឹងហើយក៏ខ្ជិលជាងរឿងតែម្ដងទៅហើយនេះផងណានាងខ្ញុំប្រឡងចាប់រួចហើយអញ្ចឹងហើយខ្ញុំក៏រៀងឈឺក៏តិចៗផងណាប៉ុន្តែខ្ញុំខ្ជិលខ្វល់ឈឺក៏ឈឺទៅអត់ខ្វល់ទៅសំខាន់ដល់នេះផងណាមកចេញរឿងជឿទាំងអស់គ្នាតែម្ដងណានិយាយទៅចង់ក៏ខ្លួនឯងឈឺមកក៏ឈឺទៅក៏ខ្ជិលខ្វល់ដែរតែបានចេញរឿងជឿទាំងអស់គ្នាគឺរួចជាស្រេចតែម្ដងណាហើយរឿងរបស់យើងផងណាគេថាតមកភាគទីម៉ាននេះវ៉ៃនឹងហើយអ្នកទាំងអស់គ្នារឿងមកផ្ទុះរបស់យើងតមកភាគទី3ខ្ញុំចង់ផ្លេចដែរនឹងហើយដោយសារតែខានចូលមករឿងខ្លួនឯងយូរដោយសារពេលខ្ញុំចូលស្ដាប់សលេងខ្លួនឯងម្ដងដូចរត់តែខ្ទប់អញ្ចឹងបាទហើយមុននឹងចូលទៅកាន់សម្រាប់ការសម្ដែងរឿងរបស់ admin កុំភ្លេចចុច subscribe នៅ channel របស់ខ្ញុំហើយកុំភ្លេចចុច like និង comment ម្នាក់មួយផងណាតោះចូលទៅកាន់ការសម្ដែងរឿងរបស់ខ្ញុំតែម្ដងទៅបាទហើយផ្ដាំនៅក្បាលសាច់រឿងមកមានបរិមម្នាក់បានរត់មកទៅហេតុប្រហូបយ៉ាងខ្លាំងមានជាការរត់ម្ដងស្រ័យដល់កូនប្រុសរបស់យ៉ាងឡាតែម្ដងទៅថាតើនឹងជាអ្វីលោកបានយកដីផ្លាណាំនៅជាមួយលោកហើយពេលមានផាណាក៏បានបន្តថាមានតែក្រុមឯផាត់ទៅបណ្ណទៅមានសិទ្ធតែសម្រាប់ចិត្តលើរូបគាត់លោកគ្មានសិទ្ធទេកូនប្រុសរបស់យើងគាត់ខំតែលើចឹងគាត់បាននិយាយថាកូនប្រុសរបស់យើងក៏បាននិយាយតទៅថាក្រែងលោកក៏ជាអ្នកស្នើសុំឲ្យខ្ញុំមកចាប់ខ្លួនដីផ្លាមិនចឹងហើយពេលមួយហ្នឹងក៏បាននិយាយតទៅថាចេះត្រូវហើយនោះហើយគឺជាមូលហេតុដែលខ្ញុំផ្ដល់អត្តទភាពដល់ដើម្បីសួរចម្លើយគាត់ថាទុកជាមុនពេលណាផងហើយពេលមួយហ្នឹងក៏បាននិយាយតទៅថានេះជាកម្មពៀនអំណាចយ៉ាងច្បាស់ហើយពេលមួយហ្នឹងពេលវន្តាក៏បាននិយាយថាចេះឈប់សិនលោកប៉ុន្តែកណ្ដាលនេះផងក៏បាននិយាយកាត់តថាអីគេតើលោកក៏កំពុងតែនិយាយពីការបំពេញច្បាប់អីគេខ្ញុំនៅជាអត់ចូលសន្និហើយកណ្ដាលនេះផងក៏បាននិយាយទៅថាតែខ្ញុំក៏បង្ហាញពីអត្ថន័យប្រាប់លោកដែរមែនទេនិយាយទៅក៏ថាបានវីដេអូមកក៏ឆ្លុះគ្នាតែម្ដងប៉ុណ្ណាផងដែរហើយបានសិនគុំផងបើយើងក៏បាននិយាយទៅថាចេះលោកក៏ថាខ្ញុំមិនអាចធ្វើបានព្រោះតែខ្ញុំមកគ្មានសមត្ថភាពមែនតែចំណុចអីអូនមែនតើវិញគឺគាត់ខំវាផងគាត់ណាស់មែនតើគាត់បាននិយាយថាចេះហើយអ្វីបានជាយើងមិនรู้ភាសាគ្នាដល់សន្តិវិធីទៅហើយបែរតែថានៅចិត្តអូនមែនតើនឹងគាត់បាននិយាយថាចេះនោះគឺជាការគំរាមកំហែងច្បាស់ណាស់ហើយកូនប្រុសរបស់យើងក៏បាននិយាយដូចទៅកាន់អាប៉ានោះថាចេះឲ្យខ្ញុំសុំទោសផងលោកខ្ញុំស្ដាប់មិនយល់ទេហើយបែរតែនៅចិត្តអូនមែនតើនឹងគាត់លើកូនប្រុសរបស់យើងនិយាយចុះគាត់ឡើងក្តៅឈរហើយបាននិយាយទៅកាន់កូនប្រុសរបស់យើងថាចេះហើយរបស់ក៏លោកស្រាប់តែលោកដែរក្នុងរឿងនេះភ្លាមៗអញ្ចឹងកូនប្រុសរបស់យើងគាត់លើកចឹងគាត់បានសួរថារូបដែរក្នុងរឿងនឹងអីគេហើយប៉ាណាក៏បានពោលទៅទៀតថាចេះលោកក៏ធ្លាប់មានអាការច្រើនដងដែរចោះលើកនេះហើយរបស់ក៏លោកផ្លាយពីគ្នាមិនមែនក៏លោកស្រាប់តែលោកដែរចូលក្នុងរឿងនឹងចឹងដល់ពេលណាផងណាប៉ាណាក៏បាននិយាយទៅថាចេះខ្ញុំចង់ដឹងពីមូលហេតុដែលលោកក៏ប្រាប់លោកចិត្តហើយអូនមិនតាណាក៏ខំខាត់គេថាចេះប៉ុណ្ណឹងបានថាលោកធីវេលៀនពេលណាផងណាគេក៏បាននិយាយបញ្ចូលនៅពាក្យអាយផាដែលគេបានបញ្យល់ថាពាក្យអាយផាគឺជាភ្នាក់ងារការពារពិភាក្សានៃសិទ្ធិបុគ្គលភ្នាក់ដឹងខ្លួនអ្នកទាំងអស់គ្នាគឺដែលមានឲ្យពេលអ្នកនេះមកតស៊ូគ្នាខ្លាំងមែនតើកាលមកដល់ខាងកណ្ដាលវិញគេបាននិយាយទៅកាន់កណ្ដាលទៅថាទោះបីជាកណ្ដាលដែលផងណាស្ថិតនៅក្នុងថ្នាក់ B ក៏ដោយប៉ុន្តែការទូរបស់គាត់មានគ្រោះថ្នាក់ណាស់មានតែលក្ខខណ្ឌមួយតែប៉ុណ្ណោះគឺការពារគាត់ហើយណែនាំគាត់ឲ្យបានត្រឹមត្រូវគាត់ហាក់បីដូចជាដឹងហើយគាត់បានបោះជាខ្លាចក្នុងការណែនាំណាស់ហើយបងសងកូនស្រីរបស់យើងក៏បាននិយាយថាចេះការប្រើការវាយប្រហារនៅទៅលើគ្រប់គាត់គ្រប់យ៉ាងមិនមែនជាជំនឿដ៏ល្អសម្រាប់គាត់នោះទេគេក៏បានគិតថាលោកគួរតែយកចូលទុកដាក់របៀបធ្វើឲ្យបុគ្គលិកទាំងនោះភ្ញាក់ខ្លួនបានលឿនជាងនេះតែនឹងក៏បាននិយាយថាដូច្នេះតើលោកនឹងធ្វើអ្វីជាបន្តទៀតហើយកូនប្រុសរបស់យើងក៏បាននិយាយថាការជាការខំមកដល់ពេលនេះវិញកូនស្រីរបស់យើងក៏បានសួរទៅកាន់កូនប្រុសថាការសាកល្បងនឹងឱកាសទី2ក្នុងបង្វែរអ្វីៗទាំងអស់មែនទេហើយកូនប្រុសរបស់យើងក៏បាននិយាយទៅថាមែនហើយកូនប្រុសបានដាក់កែវទឹកចោលអូនមកគេបានសួរថាហេតុអ្វីក៏លោកជួយខ្ញុំកូនប្រុសបាននិយាយថាចេះតែខ្ញុំគ្រាន់តែបារម្ភកូនប្រុសក៏បាននិយាយទៅកាន់អូនមកគេថាឥឡូវនេះខ្ញុំប្រាប់មកមានរឿងអ្វីកើតឡើងមកលើលោកកូនស្រីរបស់យើងគាត់បានសម័យហើយបាននិយាយថាចៅហ្វាយបានប្រាប់ខ្ញុំមកថាកូនស្រីបានសម័យនៅពេលដែលគាត់នៅក្មេងហើយលោកតាម្នាក់ក៏បានយកគាត់មកព្រមទាំងនិយាយថាគាត់បានរកខ្ញុំមកនៅជាមួយយកទៅដំកបួសថែមពីកូនស្រីរបស់យើងទៅទៀតណាកូនស្រីរបស់យើងក៏បាននិយាយប្រាប់ទៅកាន់ប្តីរបស់គាត់ថាចេះការនោះខ្ញុំចាំតែជាកូនក្មេងម្នាក់ខ្ញុំបានចាំអ្វីនឹងដែលគាត់បានធ្វើដាក់ខ្ញុំហើយពេលណាមានគ្នាគេ4នាក់កំពុងតែនិយាយថាដូច្នេះគេព្យាយាមបំផុតទៅមិនទៅចៅហ្វាយបានហើយគេព្យាយាមដេញគាត់តែប៉ុន្តែនៅតែតាមមកព្រីចោលខ្ញុំ
Lệnh mà con sẽ bởi con bông tập phây phật phây cho nó hai có lưu sẽ lệnh bạc phía trên màu mình tập hệ mình khi ăn là sau này con anh được luôn anh bạn mình bắt chước cho ăn được sao mình có chơi cơ con này cái tha là mình là nên lặng bài ao hỏi mình năng sẵn kha trôi ai năng bây giờ bị rút hiệp nên mình mua chẳng bài là sau này con anh ăn còn anh bạn lại mình khi ăn nàyต่อไปนั้นก็บ้านมาเอาคนใส่ใบยังพร้อมแต่งหญิงลงให้คนใส่ใบยังก็บ้านเอาเก็บพร้อมแต่งหญิงสู้เก็บแท้ตาวิปัสประกอบเอานังไอ้คณียังมารูปเพียบแรงๆสันตาท่าเอาคณีหลังสวดยมพองไอ้พองเนี่ยไอ้อ่านบ้านให้มาแต่การรูปเพียบตัวอันนี้พอแน่เนี่ยคณีคมยาวคมรูตามนะเก็บอาหารมาหึงนี่ให้คมยาวคมรูตามมันเอาตีถ้าก็มีสัมผัสได้แขวงไปคมมาเรื่องก็ละจีน่าได้อันนี้ได้แต่หึงน้องธรรมดาไม่ก็มือบานขบนี้ได้ซาแต่หึงไม่ก็มีชดอันซีไอแต่ให้ก็มีชดไว้คลีครั้งในวิกิจิเรื่องธรรมดาแต่ยังไงมือบานการมันเอาเป็นปัจจุบันในคนใส่ใบยังกระปองต่างกอยสโนสงัดก่อนประมาณให้กันนานพร้อมกับสู้แท้ให้ไว้บานจีเหลืองานเพียงแบบหนึ่งตามมีวันหาไว้แมนเตขนาดมันช่วยตอบแทนเข้มกำปองตัดจัดทางขยมมันบัดบองการกรบกรองเปลให้คมนางขยมตูเลื่อนเปลี่ยมเวปัจเจริญญาหายหลังในนารอกนี้ปัจจุบันชมนะขนาดมันเงบชอบลำตาไอทางขยมซ้อมโตได้ขยมมันพลบโดเลื่อนเวียมันไอพลบโดบานเตชมในใหญ่เปลี่ยนนี้ตีเตอไปนะวันไอคนพอมันสุดท้ายในตาโลกจังตันนาคนปรับได้เช่นพร้อมแต่ทางช่างฮอดฮากช่างจังสำราญโลกกูตายสำราญได้เตอคงพอมันบ้านาเอาให้กันนองกันไหลฮัดไว้ขี้อย่างนั้นนั้นตั้งแต่ฮัดสลับซับสองสมจะทำให้หนูยันตักมวยกับบ้านชิมาไปไกลกว่าเฟยกดก็นานบ้านจะบารมไปนางเตไปนางพนันหนูยันนั่งกับบ้านพลาตีให้รถสนามมารอไว้ไปหาก่อนแต่มาให้กับเฮียงไผ่นายกับปรางเพลิงหน้าเวียจังเตก็นั้นบ่ยังกับบ้านใหญ่ท่าช่างกำปองแต่บัดบองการกรุบกรองให้các bạn thích môn này em nhẹ đảm miễn sợ bao gồm hôm nay tha con bà đóng ai khi mình chơi lâu đêm này nên các bạn vậy tha hồng mơ tàu vía phơ ban bị bá ca crop crong bên na lâu praทำมาเปิดอยู่ไปหายเกก่อนอย่างดังปีเนียงตอนนี้ไม่ชัวร์ทำไม้นี่ไม่ได้หนาธนาคมรัฐเนี่ยประหารดัดเพลิงโดยเชียร์เด็บพลานมาอย่างไรเป็นแต่พวกนั้นไม้หนึ่งบ้านใหญ่ตาทาโลกริจมรานบ้านจรานาน้องพตายนี่กรสนาพนายรบเอาโลทเนียทับได้ปัจจุบันมันจะเข้าแม่เป็นนักพักนั้นไม้ยิงบ้านเวียดนามเราประเทศนี้ทับได้เทศบ้านเวียดจิชราเปลาจังเตอให้คนใส่ประโยชน์มาสู่ตะการยิงทางแจกตาวันสันอัดแต่เข้มจะในใหญ่ปีเราประเทศนี้ทับได้ตาก็ชิมนุแบบไหนมวยเวนตีก็ได้มันชิมนุได้จอใจง่ายนู่เตคนใส่มันติดการไว้ทางชิมกระแทเรื่องนี้เบอร์ชิมมันสำคัญนำหลังเตไม่มาในใหญ่จิชราปตายังเชื่อสำหรับเพราะสำคัญผ่อนนังประเทศนี้ทับได้แล้วแม่ก็บ้านใหญ่ท่าในแต่ในต่างปีก็ป้องกันใหญ่ดำชิมมันเตส่วนไอ้นายในหลังพี่นายการฉบับโปรแกรมต่างเป็นนักพงศ์ใหญ่ดำมองก็ใส่มันก็ท่าให้ไว้แกนด้านนอกบอกก็ได้มีประสิทธิภาพจังหวะทางใจมากกว่าใช้ให้เราพักได้ไม้นี่กับบ้านใหญ่เรารถคนท่าขย่มตราจันจะกระห้าวก็ใส่มันสู้ท่าตาเลิกมาเตยทั่วไว้คนผ่ามาสู้ท่าทั่วไว้หย่อนยำมาเตยดำมาเป็นนัดมาการว่าให้ระบาดลงสุดท้ายก็ใส่ใบยันกระไปกดบ้านจับได้ก็ใส่ใบยันเป็นภาษาโปรแกรมต่างเป็นเนี่ยบ้านใหญ่จะมีนักเรียนปลาจังเตอจังหวะท่าโปรแกรมต่างเป็นคือท่าใหญ่ใบหอบอสตังตะมาดองมันจะท่าเราในตัวอักษรน้ำลงมาทางเตะก้นพอบอลหนุนตามน้ำสู้ท่าเอาซ้ำตัวพองก้นน้ำสู้ท่ามีเรื่องไอก็มันจะท่าคือท่าประเทศกรงการมีสมาชิกไอพาโลกพิมเมเลียนจังจูบจิมวยหนังเดพลันสมแห่ได้เต้ในต่างออกนี่นังไงต่างออกนี่เราหมุนตัวยังพิธีใบจุดตรงนังไงนั่นพี่นังนี่ก็ท่าแบบนี้เราเอามาเต้สำหรับยังก็ท่าแบบนี้ก็ท่าฟอไฟเราเอามาทำเราจากหลังท่าแบบบนมายังเราเอามาปนัดที่มีแต่ตัวสนามแบบเราให้พนักเชือกชูออกกองตะล้านังกองเรียในคริสต์มาสจังตำแหน่งยมนักชูออนเลยนังบุลฮักเกี่ยวมาเป็นยมจังไงนะช่วยนะจังไงนะเขาช่วยนำสปอนปองกอจังนั้นนังไงแต่ปนังเต้เป็นยมไอเน็กมาสไลน์ในต่างออกนี่นะบายชุกในนักเวทออกราย